ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាមិនសូវបានដើរលេងទេទៅសមុទ្រលើកនេះរយៈស្លៀកបញ្ចេញល្វែងលើមួយទំហឹងចាចាជាការប៉ັດបច្ចុប្បន្នអ្នកលោកអនឡាញស្រីដល់លបៃអ្នកនាងលើប្រជាកំពុងជោគជ័យខ្លាំងក្នុងចំនួនលោកផលិតផលថែរក្សាសម្រស់ ក្នុងប្រព័ន្ធអនឡាញបាទតបៃនាងមិនបានបើកហាងតែនាងតែងតែទទួលបានអតិថិជនច្រើនគួរឲ្យកត់សម្គាល់យ៉ាងណាមិញក្រោយជោគជ័យលើមុខចំនួនមួយនេះយើងសង្កេតឃើញថាអ្នកលក់អនឡាញមួយរូបនេះកាន់តែមានជីវភាពហ៊ឺហាជាងមុនហើយថែមទាំងរស់នៅក្នុងផ្ទះយ៉ាងស្កឹមស្កៃទៀតផងជាពិសេស មានរថយន្តទំនើបទំនើបជាច្រើនគ្រឿងមិនតែប៉ុណ្ណោះនាងក៏និយមចំណាយលុយជាច្រើនទៅទិញគ្រឿងពេជ្រពេជ្រជ្រែកខ្លួនដែលមានតម្លៃដល់ក្នុងសែនដុល្លារក៏មានក្នុងនោះដែរបើងាកទៅមើលរូបសម្រស់វិញឃើញថានាងពិតជាស្រស់ស្អាតផូរផង់មានស្បែកសក្តិចៃតែម្ដងបើទោះបីមានកូនមួយក៏ពិតមែនដោយឡែកប្រិយមិត្តធ្លាប់តែបានឃើញអ្នកនាងរិយា ไล่ลอดอนៅក្នុងបន្ទប់តបតែងខ្លួនស្អាតស្អាតតែពេលនេះនាងបាននាំកូនស្រីនិងបុគ្គលិកជាច្រើនអ្នកទៅដើរលេងលំហែកាយនៅក្នុងខេត្តកំពតយ៉ាងសប្បាយរីករាយទៀតផងម្យ៉ាងវិញទៀតអ្វីដែលយើងសង្កេតឃើញនោះនាងបានតបតែងខ្លួនយ៉ាងលេចធ្លោក្នុងឈុតពណ៌សមើលទៅពិតជាទាក់ទាញនិងស៊ីអារម្មណ៍ខ្លាំង ដែលនាងបានបញ្ចេញតាមទ្រង់ពេញទំហឹងធ្វើឲ្យแฟนៗបរោះមើលសឹងតែផ្លឹកគ្រប់គ្នាតែម្ដងចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេច ជួយចុច Like និង Share ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀត ចាស់សូមអរគុណសូមជម្រាបលា